ការងារនិងមុខរបរគឺជារឿងមួយដែលភ្ជាប់នឹងជីវិតប្រចាំថ្ងៃរបស់យើងគ្មានការងារគ្មានមុខរបរគឺគ្មានចំណូលប្រជាពលរដ្ឋសុបាយចិត្តមិនសុបាយចិត្តគឺពេលដែលគាត់មានឬគ្មានការងារនេះឯងហើយឥឡូវបើសិនជាមានអ្នកដែលអត់មានការងារមានការងារដបងសុបាយចិត្តប៉ុន្តែពេលធ្វើបានមួយរយៈចាប់ផ្ដើមគិតទៀតមានការងារហើយមានមុខរបរហើយប៉ុន្តែខ្ញុំបានតែ40ម៉ឺនរៀលប៉ុន្តែគេខាងនោះឃើញមួយខែគេបាន1លានរៀលអញ្ចឹងពីមុនអត់មានការងារធ្វើមានតែមួយខែមាន0រៀលបាន40ម៉ឺនរៀលដបងសុបាយចិត្តប៉ុន្តែពេលធ្វើយូរតិចទៅខ្លួនឯងបាន40ម៉ឺនគេបាន60ម៉ឺនឬមួយគេបាន1លានពេលហ្នឹងចាប់ផ្ដើមអត់សុបាយចិត្តទៀតហើយចាប់ផ្ដើមគិតថាចង់ធ្វើម៉េចឲ្យបាន60ម៉ឺនរៀលចង់បាន1លានរៀលដូចអ្នកនោះដែរអញ្ចឹងយើងជារដ្ឋាភិបាលយើងជារដ្ឋបាលដែលនៅជាមួយប្រជាពលរដ្ឋក៏ត្រូវគិតដែរមិនមែនមានតែយើងបង្កើតមុខរបរបានបង្កើតការងារបាន10ឆ្នាំនៅតែប៉ុណ្្នឹងចំណូលនៅតែប៉ុណ្្នឹងជួនកាលក៏បងប្អូនយើងគាត់មានការប្រៀបធៀបទៅគាត់ក៏មិនសប្បាយចិត្តដែរអញ្ចឹងហើយបានជារដ្ឋាភិបាលក៏តែងតែគិតថាធ្វើម៉េចឲ្យមានការរីកចម្រើនផ្នែកមុខរបរនឹងការងារនឹងការកើនឡើងនៃចំណូលរបស់ប្រជាពលរដ្ឋដែរបើជាកសិករគឺថារដ្ឋាភិបាលត្រូវខិតខំធ្វើម៉េចឲ្យកសិផលដែលបងប្អូនយើងដាំដុះនេះមានទីផ្សារមានទីផ្សារហើយមានតម្លៃខ្ពស់ហើយបើសិនជាអ្នកប្រកបមុខរបរខ្លួនឯងធ្វើម៉េចឲ្យមុខរបររបស់គាត់នេះកាន់តែងាយស្រួលមានផលចំណេញច្រើនគាត់ទៅជួលមនុស្សកាន់តែច្រើនហើយបើសិនជាគាត់មានការងារធ្វើការងារឲ្យគេចូលដំបូង40ម៉ឺនរៀល5ឆ្នាំក្រោយអាចបានដល់1លានរៀលអាហ្នឹងគឺគាត់ប្រកាសជាសុបាយចិត្តនេះគឺជាគោលដៅរបស់យើងប៉ុន្តែបញ្ហានេះគឺវាគេហៅថាប្រឆេះដូចបាតដៃយ៉ាងដូចម្រាមដៃយ៉ាងបាតដៃនិងខ្នងដៃសាច់ដូចគ្នាបើយើងលាងតែម្រាមបាតដៃប៉ុន្តែខ្នងដៃរបស់យើងក៏ខិចលើកទៅក៏វានៅតែក៏ក្រិចទៅដែរបើសិនជាយើងមុតដៃលើបាតដៃខ្លួនយើងទាំងមូលក៏វាឈឺហើយបើសិនជាខ្នងដៃរបស់យើងមុតកវិះទៅប៉ះបលាក៏វាឈឺដូចតែគ្នាអញ្ចឹងដូចគ្នាគ្រប់គ្នាចង់បានចំណូលកើនឡើងជាងមុនបើអ្នកធ្វើការឲ្យគេចង់កើនប្រាក់ខែប៉ិនបើកើនប្រាក់ខែអ្នកដែលជាម្ចាស់ក្រុមហ៊ុនមានន័យថាគាត់ត្រូវបថយចំណូលមិនអញ្ចឹងបើចំណូលគាត់100គាត់ចាយទៅលើបុគ្គលិកអស់50ឧទាហរណ៍ណាហើយឥឡូវបើសិនជាបុគ្គលិកថាអត់ទេ50តិចពេកសុំដល់80អញ្ចឹងឥឡូវម្ចាស់នៅសល់តែ20ហ្នឹងពីមុនគាត់មានចំណូល100ថ្លៃពលកម្មប្រាក់ខែ50គាត់នៅសល់50អញ្ចឹងគាត់មានទឹកចិត្តចង់បើកក្រុមហ៊ុនប៉ុន្តែឥឡូវបើសិនជាយើងថាគិតទៅរឿងកម្មករយោចិត្តបុគ្គលិកយើងចង់ឲ្យបុគ្គលិកមានប្រាក់ខែខ្ពស់យើងថារួញឲ្យដល់80ទៅអញ្ចឹងចំណូលអ្នកអូស៊ី100ដែរប៉ុន្តែពេលរឿងផ្នែកបៀវត្តឡើងដល់80គាត់នៅសល់តែ20គាត់ងាគាត់គិតឡើងវិញចំសល់តែ20ហើយគាត់ចេញលុយផងឯផងគាត់ត្រូវបង់ការប្រាក់ឲ្យគេផងឯផងហើយគាត់នៅសល់20យើងងាគាត់លែងចង់អូស៊ីគាត់បិទរោងចក្រគាត់បិទក្រុមហ៊ុនទៅអញ្ចឹងបងប្អូនយើងដែលថាចង់បាន80ហ្នឹងក៏អត់បានវាទៅ0វិញក៏មានដែរព្រោះអីតែអ្នកអូស៊ីគាត់មើលទៅឃើញថាធ្លាប់បាន100ដក50ឥឡូវ100ដក80គាត់នៅសល់20គាត់ថាអូស៊ីអត់ចំណេញគាត់បិទហើយគាត់ចង់ទៅធ្វើការឲ្យគេវិញម្ដងផងក៏មានដែរអញ្ចឹងបានជាយើងត្រូវដំណោះស្រាយមួយការដំឡើងប្រាក់ខែត្រូវតែផ្សារភ្ជាប់ជាមួយនឹងផលិតភាពឧទាហរណ៍ថាគាត់ធ្លាប់បានប្រាក់ខែ100ឥឡូវគាត់សុំឡើង10ដុល្លារឧទាហរណ៍ណាអញ្ចឹងវាឡើង110សម្រាប់ក្រុមហ៊ុនបើអត់មានផលិតភាពគឺគាត់ប្រកាសបើចំណូល200លើកមុន100អញ្ចឹងគាត់នៅសល់100ឥឡូវបើសិនជាបុគ្គលិកសុំឡើង 10% មានន័យថា10ដុល្លារអញ្ចឹងមានគាត់ចំណាយលើបុគ្គលិកអស់110គាត់នៅសល់90ទេអញ្ចឹងគាត់ឃើញថាគាត់តិចជាងមុនប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងតម្លើងប្រាក់ខែ10%
ប៉ុន្តែផលិតភាពមនុស្សរបស់យើងកើន 10% ដែរអញ្ចឹងមានន័យថាម្ចាស់រោងចក្រម្ចាស់ក្រុមហ៊ុនក៏អត់ខាតទេព្រោះអីគាត់ទៅឡើងប្រាក់ខែ 10% មែនប៉ុន្តែមនុស្សហ្នឹងម៉ាស៊ីនហ្នឹងក៏ធ្វើឲ្យគាត់កើនលុយជាងមុន 10% មានតែធ្វើការលឿនជាងមុន 10% មានប្រសិទ្ធភាពជាងមុន 10% អញ្ចឹងគាត់នៅសល់ 100 ដដែលអញ្ចឹងគាត់មានអារម្មណ៍ថាត្រូវបិទរោងចក្រឬមួយក៏អីទេចំណែកបងប្អូនកម្មករយើងក៏គាត់អត់ខឹងដែរព្រោះឲ្យគាត់បានកើនប្រាក់ខែដែរអញ្ចឹងឲ្យបានជាកំណើនផលិតភាពគឺជាចំណោតដែលយើងត្រូវតែដោះស្រាយបើសិនជាកម្លាំងពលកម្មរបស់យើងអត់មានជំនាញអត់មានផលិតភាពហើយយើងរុញតែកំណើនលើប្រាក់ខែមួយមុខគឺចុងក្រោយគឺសេដ្ឋកិច្ចរបស់យើងអ្នករស់ស៊ីគឺអាចដកថយអញ្ចឹងឲ្យបានជាយើងត្រូវតែគិតទៅលើបំពាក់ជំនាញហើយនឹងបង្កើនផលិតភាពទៅដល់កម្លាំងពលកម្មរបស់យើងលីរលោងមានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจุ๊บบานอยู่